Vlog ថ្ងៃនេះគឺបង្ហាញពីជីវិត introvert ទាំងអស់គ្នាប្រាកដជាដឹងហើយថា introvert គឺចូលចិត្តជីវិតបែបស្ងប់ស្ងាត់មែនទេប៉ុន្តែជីវិតអ្នក introvert ក៏ត្រូវមានការងារនិងបេសកកម្មត្រូវធ្វើដូចគ្នាដែរហើយថ្ងៃនេះខ្ញុំនឹងបង្ហាញខ្លីៗពីសកម្មភាពមួយចំនួនរបស់ខ្ញុំចឹងណែនាំខ្លួនបន្តិចឯណាសម្រាប់អ្នកដែលអត់ស្គាល់ខ្ញុំគឺជាម្ចាស់ brand Moco ជា brand ឈ្មោះហាងកាហ្វេនឹងតែសារវាមិនទាន់ជា brand មួយដែលធំអស្ចារ្យអញ្ចឹងរាល់ថ្ងៃនេះគឺខ្ញុំត្រូវធ្វើការងារជាច្រើនមិនថាជាការងារ marketing, filming, create recipe ឬក៏បង្រៀនសិស្សនោះទេហើយ vlog ថ្ងៃនេះក៏មានសិស្សរបស់ខ្ញុំដែលគាត់មកពីភ្នំពេញដែររៀនចប់ហើយគាត់នឹងត្រឡប់ទៅបើកហាងនៅភ្នំពេញសម្រាប់ខ្ញុំគាត់គឺជាសិស្សដ៏ល្អពេលដែលរៀនមួយខ្ញុំគឺគាត់យកចិត្តទុកដាក់ខ្លាំងមែនទែនអញ្ចឹងមកទាំងអស់គ្នានៅក្នុងបរិយាពេលហួរតែកុំភ្លេចជួយ support គាត់ណាក្រៅតែពីការបង្រៀនខ្ញុំក៏ត្រូវធ្វើការងារ marketing ដែរធ្វើការផ្សព្វផ្សាយក៏ដូចជា edit video ហើយថ្ងៃនេះខ្ញុំក៏ត្រូវតេស្តនៅ recipe ថ្មីថ្មីផងដែរមុននឹងខ្ញុំធ្វើការ release នៅរសជាតិថ្មីទៅកាន់អតិថិជនឬក៏ recipe ថ្មីទៅឲ្យសិស្សរបស់ខ្ញុំគឺខ្ញុំត្រូវធ្វើការតេស្តជាច្រើនដងហើយការតេស្តទាំងអស់ហ្នឹងមិនមែនសុទ្ធតែបានផលទេពេលខ្លះគឺ work ពេលខ្លះគឺអត់ work ទេទាំងអស់គ្នាប៉ុន្តែអត់អីទេព្រោះថាវាជា part នៃ process ហើយវីដេអូថ្ងៃនេះគឺខ្ញុំតេស្ត recipe ជាមួយនឹង matcha pudding ខ្ញុំធ្វើប្រភេទ pudding ពី matcha ហើយខ្ញុំយកវាមកលាយជាមួយនឹង drink អា pudding ហ្នឹងគឺវាទន់ៗជាងប្រភេទចាហួយទាំងអស់គ្នាប៉ុន្តែ recipe ថ្ងៃនេះគឺខ្ញុំអត់ទាន់សម្រេចយកនៅឡើយទេព្រោះថាខ្ញុំត្រូវកែរូបមន្តខ្លះទៀតបន្ទាប់មកទៀតខ្ញុំក៏មានការងារត្រូវទៅធ្វើនៅខាងក្រៅធម្មតាខ្ញុំ record vlog ទៅនៅក្នុងហាង indoor ទេប៉ុន្តែថ្ងៃនេះគឺខ្ញុំចង់តេស្តនៅពន្លឺកាមេរ៉ាអញ្ចឹងខ្ញុំសាកល្បងមក record នៅខាងក្រៅហើយក៏ចង់សាកល្បងនៅបទពិសោធន៍ថ្មីដែរព្រោះខ្ញុំកម្រថត vlog នៅខាងក្រៅចប់ការងារហើយខ្ញុំក៏រៀបចំត្រឡប់ទៅហាងវិញ Ever be good at this. You never be They good are. at this. Because if you They believe are. them, you stop trying. If And you if you stop believe trying, them, you you stop never improve. trying. ធម្មតាពេលជិះតាមផ្លូវម្នាក់ឯងគឺខ្ញុំចូលចិត្តស្ដាប់ podcast ហើយរៀនអង់គ្លេសអ្នកទាំងអស់គ្នាហើយពេលខ្លះចូលចិត្តស្ដាប់ចម្រៀងចុះទាំងអស់គ្នាវិញ 聊天记录，你说的那句晚安，在错位的时空里，把下个真爱，让情歌在里面去。 តែអារម្មណ៍មួយផ្លែជាមួយបទចម្រៀងហើយក៏មកដល់ហាងវិញហើយឃ្លានពេកក៏ញ៉ាំពងស្ងោរ sponsor ពីអ្នកម្ដាយចំនួន2គ្រាប់អញ្ចឹងឆាកជីវិតរបស់ introvert ថ្ងៃហ្នឹងគឺមានតែប៉ុណ្ណឹងទេ។